บ้องบ้านเรียนสูตรដល់ណាដែររៀនបានតិចទេមិនជាច្រើនអីទេរៀនបញ្ញាបត្រចប់ហើយរៀនបន្ត Master ក៏ចប់ដែរអូច្រើនទៀតបាទហើយរងថ្ងៃកំពុងរៀនតថ្នាក់បណ្ឌិត PhD បាទប៉ុន្តែចំណេះចំណេះដឹងនឹងដូចថាបើយើងថាច្រើនមិនច្រើនទេបើអ្វីដែលយើងអ្វីដែលយើងមិនចេះហ្នឹងវាស្មើនឹងទឹកមហាសមុទ្រអ្វីយើងដឹងស្មើនឹងទឹកមតនៈទេបើគិតទៅនោះហើយអញ្ចឹងមិនហ៊ានអួតមិនហ៊ានលើកថាហ៊ានបានច្រើនហ៊ានបានអីទេណាណាពិតជាគេហៅថាទឹកពេញធុងមែនទឹកពេញធុងតែនឹងមិនលឺសូត្របើបងប្អូនទាំងអស់គ្នាព្រះវិខោវិច្ឆិកបច្ចបញ្ញាគូសុភាពគឺជាសាស្ត្រាចារ្យនៅសាកលវិទ្យាល័យបញ្ញាសាស្ត្រផងដែរបងនៅទីនោះបង្រៀនមុខវិជ្ជាអីដែរបងមុខវិជ្ជាថ្នាក់បណ្ដុះគុណធម៌ហើយនឹងមួយទៀតហើយចរិយាវិជ្ជាហើយនឹងភាពជាអ្នកដឹកនាំថ្នាក់នឹងជួយពង្រៀនអប់រំនិស្សិតនឹងឲ្យដឹងពីអ្វីគួរធ្វើអ្វីមិនគួរធ្វើហើយរបៀបរៀបចំចិត្តគំនិតធ្វើម៉េចកុំឲ្យវាពិបាកស្មុគស្មាញក្នុងចិត្តហ្នឹងណាព្រោះឥឡូវនេះទាំងក្មេងទាំងចាស់ជាពិសេសយុវវ័យហ្នឹងវាមានបញ្ហាច្រើនជាងមនុស្សចាស់ទៅទៀតដោយសារអាសង្គមហ្នឹងចេះតែដូចថាមានដាក់សម្ពាធឲ្យគ្នាផឹងដល់ផឹងវាមិនបានដូចគេវាចាប់ដើមពិបាកចិត្តណាកណាកណាអញ្ចឹងក្នុងសាលាហ្នឹងគេឲ្យយើងពង្រៀនសិស្សពីរបៀបអប់រំចិត្តគំនិតនឹងបានល្អសម្រាប់យកទៅក្នុងប្រើការក្នុងជីវិតហើយនឹងប្រើការក្នុងកន្លែងធ្វើការងារកណាកណាហ្នឹងហើយធ្វើម៉េចរៀនរស់ជាមួយមិត្តដូចថាមិត្តភ័ក្ដិរួមការងារនឹងធ្វើម៉េចឲ្យបានល្អអញ្ចឹងណាកណាកណាមកដល់កន្លែងនេះព្រះអង្គយើងអាចចូលមកដល់ប្រធានបទជឿថាបងប្អូនកំពុងតែរងចាំថាតើប្រធានបទថ្ងៃនេះគុណភាពនៃជីវិតគុណភាពនៃជីវិតនឹងថាតើវាតកតងទៅនឹងអីខ្លះដែរបងព្រោះដូចជីវិតធំដែរស្ដាប់តែប៉ុន្តែល្អមែនទែនវិធានបတ်នេះបាទគណាអានេះបើស្មានលើកពី3ចំណុចចោះដើម្បីថាជីវិតនឹងវាមានសុភមង្គលហ្នឹងណាគណាទី1រលួយឲ្យបានចាយគ្រប់គ្រាន់អត់លុយភាពតកតងលុយដែរបងអត់លុយចាយរួមបានសក់ទេតែទៅទិញទឹកសំបាយគេដល់គេបានឲ្យគេឲ្យហូបកណាកណារលួយរកការងាររកមុខងារអីឲ្យបានច្បាស់លាស់ដើម្បីកណារលួយអញ្ចឹងណាហ្នឹងហើយហើយទី2វីតាមីនសុខភាពល្អចាំបាច់ត្រូវតាសុខភាពណាប្រយ័ត្នប្រយែងមហូបមហាត្រូវតាអាហូបនឹងកុំឲ្យចេះតកាយញាត់កាយញាត់អញ្ចឹងណាចេះបនិតបច្ច័យអញ្ចឹងណាហើយហូបនឹងពេទ្យក៏ប្រាប់ដែរថាហូបមកច្រើនពេកព្រះក៏ប្រាប់ព្រះប្រាប់តាំងពី2005ឆ្នាំហ្នឹងថាលោកថាឲ្យមានអាយុវែងសុខភាពល្អកុំហូបច្រើនពេកតែហូបច្រើនពេកអាយុខ្លីឆាប់ងាប់ចាំមិនបានជាឥឡូវហ្នឹងបងប្អូនយើងចូលចិត្តហូបច្រើនវិញបងប្អូនមិនណាពងហូបច្រើនតែជាពងសោចឯតាមើលបងប្អូនដាក់តែឆ្ងាញ់រហូតហ្នឹងគឺថាប្រហែលជាកំពុងតែសោចឯតាមើលបាទមានអ្នកហូបច្រើនបងនៅអាមេរិកគេធ្វើការស្រាវជ្រាវមួយគេឲ្យកដោមកក្រមស៊ីឆ្អែតពេញពោះហល់ហល់មកក្រមទៀតស៊ីថា 70-80% គេលែងឲ្យស៊ីហើយគេដាក់ឲ្យអាកដោហ្នឹងរត់នៅក្នុងអាហាត់ប្រាណហ្នឹងហើយគេតាមដានមើលថាមួយណាអាយុវែងជាងហើយបានចុងក្រោយអាកដោដែលស៊ីតិចអាយុវែងជាង2ដងអាកដោដែលស៊ីឆ្អែតហល់ហល់ពេញហល់ពេញជាងបានតែចាំអាត្មាកលេចមកមើលពុទ្ធកថាអានបត្រៃវិដកដបងហ្នឹងពុទ្ធថាអ្នកណាឆាន់តិចឆាន់ម្ដងហ្នឹងនាំឲ្យមានកម្លាំងកំហៃមានអាយុវែងស្វាយចេះតាអានហ្នឹងវាមិនយល់ដល់ពេលប្រៀបធៀបជាមួយនឹងសាយអិនអ្នកវិទ្យាសាស្ត្រហ្នឹងបានដឹងថាអូគឺទៅពាក្យព្រះត្រូវណាគឺគាត់ថាយើងស្វែងយល់អត់ដល់កណាអីថ្មមើលទូទូសង្កពួរមួយឈ្មោះ Channel New Asia កណាហើយអ្នកសំភារនឹងគេសួរដោយលោកគ្រូអញ្ចឹងហើយច្រើនណាគាត់គេសួរថាម៉េចឲ្យមានសុខភាពល្អអាយុវែងនោះគាត់ប្រាប់ថាម៉េចហើយគាត់ចង់ឲ្យគេអ្នក
សួរនឹងសួរតែខ្លីឥឡូវគ្រូមានអវ៉ាតអីខ្លីមួយម៉ាត់ទេចុងក្រោយទៅធ្វើម៉េចឲ្យមានអាយុវែងគាត់ថាខ្ញុំស៊ីច្រើនពេកចម្លើយខ្លីមែនទេចម្លើយខ្លីយើងខ្លីខ្លីតែងើបងប្អូនដែលចង់បានអាយុវែងគឺថារឿងទូចមួយដែលធ្វើគឺកុំហូបកុំពិសាច្រើនពេកពិសាច្រើនពេកតាពិតការហូបចុកខ្ញុំប្រកាសណាឮសូគេថាបើសិនជាហាពេលព្រឹកគេឲ្យហូបវិញច្រើនបន្តិចដោយសារតែយើងត្រូវទៅធ្វើការចាហើយតែពេលថ្ងៃត្រង់រៀងបថយបន្តិចមិនច្រើនពេកដល់ពេលល្ងាចរត់តែតិចទៅទៀតទៅបានសុខភាពល្អបងនៅក្នុងពុទ្ធសាសនាយើងតែគេណែនាំអញ្ចឹងហ្នឹងត្រូវដូចគ្នាត្រូវដូចបេះបិទឲ្យត្រូវមុននឹងវិទ្យាសាស្ត្រនេះពីព្រោះពុទ្ធលោកឲ្យភិក្ខុសង្ឃលោកឆាន់ពេលប្រាប់ពេលថ្ងៃអញ្ចឹងតែឲ្យក្រោយនឹងឆាន់ទឹកឆាន់ភេសជ្ជៈអីទីទួចមកបានហើយពេលលេងនេះហើយបើតាមពួនវិទ្យាសាស្ត្រគេថាពេលព្រឹកថ្ងៃហ្នឹងត្រូវការធ្វើការបញ្ចេញកម្លាំងច្រើនត្រូវការកាឡូរីពីអាហារហ្នឹងដើម្បីបញ្ចេញកម្លាំងដល់ពេលយប់អត់ត្រូវការអីនឹងប្រើកម្លាំងច្រើនតែអញ្ចឹងអ្នកហូបអាហារពេលល្ងាចច្រើនហ្នឹងវាធ្វើឲ្យធាត់ទៅវិញអញ្ចឹងណាតែអញ្ចឹងពេទ្យក៏មិនឲ្យហូបច្រើនព្រះមិនឲ្យលោកឆាន់បរោយទេមិនមែនឲ្យហូបច្រើនតែពិសេសតែម្ដងបាទអញ្ចឹងបងប្អូនប្រហែលអ្នកដែលហូបទៅត្រូវហូបចេះហូបយើងអាចនិយាយថាចេះហូបហូបឲ្យត្រូវហូបឲ្យត្រូវមានន័យថាដូចតែគេស្ដៅជ្រាវក៏ដូចតែព្រះដែរគឺថាលោកបានរកឃើញយូរហើយថាអាហារពេលព្រឹកឲ្យបានច្រើនបន្តិចថ្ងៃត្រង់ក៏ថយតិចហើយល្ងាចអាចបន្តិចបន្តួចក៏បានដែរតែបើជានេះមកបើអត់កាន់តែល្អណាជាបានអ្នកខ្លះទៅចាស់ចាស់ឯងគាត់ហូបគេហៅសិល8ណាបោសិតសិលគាត់អត់ហូបបាយល្ងាចម្ដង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 ហ្នឹងបាទអត់ហ៊ានដូចលោកសិល10ឯងបាទគណាបងនៅចំណុចមិញមាន3ធំធំបងដើម្បីឲ្យគុណភាពនៃជីវិតសុខភាពមង្គលនេះត្រូវមាន3មិញត្រូវលុយចាយបានគ្រប់គ្រាន់ណាគណាទី2ត្រូវមានសុខភាពល្អថែសុខភាពល្អទី3ត្រូវមានគុណធម៌គុណធម៌បាទគុណធម៌គ្នាអាហ្នឹងខ្វះបានឯអ្នកមានលុយមានបុណ្យមានសក្តានាក៏ឲ្យប៉ុន្តែបើអត់មានអាភាពតិចតិចជុំខាងផ្លូវចិត្តហ្នឹងក្តៅក្រហាយរហូតគ្នាមួម៉ៅតុកសិចបបាក់ចិត្តជេរគេជេរឯងគ្រប់គ្នាអញ្ចឹងតែគ្នាបើសួរថាខ្វះលុយឯងមិនមែនខ្វះណាទូឯកុនអាមេរិកាំងហូលីវូដមួយនោះស្រីគ្នាអូល្បីល្បាញលួយវល់កោតប៉ុន្តែគាត់ឡើងមកនិយាយប្រាប់ fan របស់គាត់ហ្នឹងគាត់គឺថាក្នុងខ្លួននោះទៅទេស្អាតមកវាមួម៉ៅវាអត់សប្បាយចិត្តគ្នាគ្នាចាំមកពីហេតុអីអាហ្នឹងមកពីវារឿងបែកបាក់សង្សារទៅរឿងដូចថាវាមិនវារកអាសេចក្តីសុខក្នុងអារបស់ខាងក្រៅហ្នឹងរកអត់ឃើញវាអត់បានអប់រំចិត្តខ្លួនឯងអត់ចេះគ្រប់គ្រងចិត្តគ្រប់គ្រងអារម្មណ៍ពេលខឹងគេត្រូវធ្វើម៉េចពេលច្នៃគេពេលល្វើល្វាយពេលអីហ្នឹងត្រូវមានស្អីមកជួយតម្រែតម្រង់ចិត្តហ្នឹងណាបើឧទាហរណ៍ថាបើយើងដាក់កាមេរ៉ាសុវត្ថិភាពនៅមុខផ្ទះការពារចៅកុំឲ្យចូលផ្ទះអញ្ចឹងណាឬក៏ដាក់សន្តិសុខនៅមុខផ្ទះដើម្បីការពារសុវត្ថិភាពអញ្ចឹងបើយើងក៏អត់មានអីការពារចិត្តសោះអាខ្មោចព្រាយវិសាចោលណាក៏ចេះតែចូលមកធ្វើបាក់ចិត្តយើងណាអាខឹងអាចណែនអាស្អប់អារវើរវាយអាបបាក់ចិត្តអាស្មុគស្មាញហ្នឹងវាអត់មានប្រព័ន្ធការពារបើសិននិយាយពីផែនដីវាអត់មានសន្ទប់អូសូនមកអត់មានសន្ទប់អូសូនការពារផែនដីអញ្ចឹងអាពន្លឺព្រះអាទិត្យមកឆេះខ្ទេចផែនដីហ្នឹងបើនៅនៅអូស្ត្រាលីអីដាក់សន្ទប់អូសូនហ្នឹងវាធ្លុះអស់ទៅអាពន្លឺកាំរស្មីព្រះអាទិត្យធ្វើឲ្យមនុស្សកើតជំងឺមហារីកស្បែកមកហ្នឹងហើយដោយសារអាធ្លីប្រព័ន្ធអូហ្សូនយ៉ាងណាចិត្តរបស់យើងដល់អត់មានប្រព័ន្ធអូហ្សូនការពារអញ្ចឹងអាចជំងឺស្អីក៏ហត់បុកចូលក្នុងចិត្តយើងខ្ទេចខ្ទីអស់ហើយកណាប៉ងជំនួសឲ្យខាងបងប្អូនយើងដែលកំពុងតាមដានទស្សនាដោយជក់ចិត្តតើមានវិធីអីទេនៅក្នុងការការពារដាក់សន្ទប់អូហ្សូននៅក្នុងចិត្តរបស់យើងបងណាឬក៏ចាក់ថ្នាំអង់ទីគួរការពារចិត្តក៏កណាអានេះវាត្រូវការដឹងថាយើងមានបញ្ហាផ្លូវចិត្តយើងវាស្មុគស្មាញពិបាកចិត្តយើងដឹងថាចិត្តយើងឈឺចិត្តឈឺកណាហ្នឹងអា
on chất tôi chất ở trên này là bà chất nó như dương đăng thô chất dương chư dương chấp ở đám thư hồ ông rẻ một cà phê thử chặt nằm ông thì qua cũng ao rứa có chặt nằm chi ba là chừng như để châu mà hào đi đằng cái này xong mình chặt tiếp bảo là ta chặt nằm mấy bài gì bom ôi dùng phong tệ rung trăm đập mẹ tệ đấy ta ta thứ mấy trong mấy cà phê miền tây toàn ô zone thì ta chặt nằm cà phê ấy chẳng bảo nhưng chừng thử anh ấy mũi sủng khăn những game phát lộ hạ thả smart đầy vì sao thoát lộ hạ sợ tệ smart đầy nè mà đây nâng đằng thảo chật ánh đà nâng không phải khó hơn được phải thở chẳng hạn á ưu thảo thảo bởi dường chân này dường on chật ú chật ánh đà nâng phải khó hơn nâng ạ phải nâng chuẩn mịn ạ cố thế này ạ mình sẽ tệ tệ nâng ạ ô chật ánh chật này anh kêu chật này nâng khó nẹ khá nâng à chật chư hay mình đang thạc luôn ấy chư được điện cái này à chẳng nãy anh kia à chê kia đăng thay anh còn bà anh chê kia ôi vừa khá cho anh tí bởi anh mình một kháng với mày khá cho anh tới chị ọt đăng vì, luôn vì tới chị vì tới chị út chùm ngư đưa về út chùm ngư út chùm ngư bà bà út chùm ngư bà xong bà bà út bà xin chùm ngư quay quay nế ôi lực đáy xong xoay lực phiên rồi bỏ một cô cái này chẳng đáy tay cái này bàn mà dẹn đi bàn cắt ra hơn cắt rồi cho nên mình đem hai chị đòi xa hãy giúp phong đòi xa tại dù tới khơi ta chỉ vật mà sân chỉ dương trong hỏi ruộng hỏi bán quân được phim phú cứ tha dương thời là cắt ở nâng bóng ở nâng tao với chất ấy chất đại chỉ bằng nhà ở nâng tao với cao trên vì nào mà ôi việc cắt côn cắt trao trở mấy tao thương mình miền một nước lắp và cái em còn bạch viên tầng mình nước lắp đôi ruộng nâng chỉ mùi vì chân chân sông bóng và to rồi nè thông thông chết việc cài mất về tay nhà miền dương thạch chữ chùm ngư chứ chùm ngư cái này cho nên là sọp khăn ta cài nga mất sẽ bà đây nga nó bên đây thật khăn nga vì mình thử chất á vì cài trên việc tay mà lại mà không lúc riêng thà vì cài mất nó đôi chìa đọc khó ai luôn là tên là việc ta có chẳng việc là nghe việc vừa thọp thọp nó không thọp không tay mà đáy việc gọi cả đáy nữa nè nhưng vì mình mong bị thòm chết bắt nó còn thòm chết nè khlác sẽ đá ưng nè khlác khẻ chẳng tờ chẳng vì thử ạ xa rai dường xa cụm nụ lõ hay ạ xa an sẽ phâu sẽ đập dường một bị chà nà hay dường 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 ảnh vọt chìa bị chàm hay nó ảnh miên thân nằm một khóa chìa ba chìa mà chìa vết ảnh miên này ảnh miên bà rẻ gồm ảnh miên này bà rẻ bà ông thơ thà quốc chừng all play bà nà nè tặng ông nế thật đá bơm đá thôi mấy tự đỏ khót bọn còn là phép phá lấy bọn phép thật nó không chật dưỡng nó với miền mê rô chẳng à mê rô có ngọt nâng chẳng hay nẹ na để bàn miền mà đầy phú hơi tạm đàn à chùm ngư nâng chìa bị chám ưu thôi đi bệt nát thờ mà khai từ chùm đó ông bị khai từ chùm đó hay dưỡng ở xa từ chùm từ chạy sọc cục hiệp tới là nó sợi chư về hơi dù về anh ta hơi nẹ na ọt đạp thôi mình đang thật luôn ai chứ đó chứ chân ngó bạn tới bé là nó chạp à nên mình vừa cái này chùm ngư bọc không luôn dương nó chẳng ai chùm ngư không chặt đó ná cái này vì tôi thầm dạy tiêu thọ tập bùi dương bà mọc thầm ai như chứng mà đầy nó tạm là nó chặt ánh khó khói đàn không phải khó khói nè rồi có tập bùi thọ bùi dương đặc cô xí mà ư dương á mà tạm phụ xẻ chứ à cô nó bị khôi ná tập bê dương phlích vì tôi xí tùm vì sao tung song hàng phải hay chứ to mà chặt cua nó to là tiền cua nó cũng ao về xì sợi sợi tung kia cái kia mà rồi rương nhà nó chặt bao dưỡng chân này vì chè chọ nó chặt cái khương kia loi chứ mình từ tre chó về từ chè này khương ít toàn chặt tích đắp prai giờ vậy anh nó xem mà nó cua xì tung á cái nó với cái đại cái hai đào mà chặt cua nó cũng mà chặt chặt bao dưỡng cái này hãy biết thật lõ của dương thời tạm đàn về thật ô chặt nâng lõ tạm đàn những tiền nâng này hãy chặt tất chặt chi về thay tiền đây cái này mà đóng cho nó chuẩn lý ở bóng ổn ta vô vì bị muối về hai thà chặt dương nước gì mà là muối sạch tệ sạch tệ ông lấy thà spirit chẳng bọn sạch tệ nâng bự không chọn lấy hai mindfulness mindfulness cái này hỏi vì cứ khó bị chặt chọn thà vì chui tam
ការពៀចិត្តកុំឲ្យដើរក្នុងផ្លូវខុសកណាកណាហ្នឹងហើយឧទាហរណ៍ដូចជាបងប្អូនខ្លះកំពុងអង្គុយស្ដាប់ឬក៏កណាកំពុងតែសួរព្រះអង្គពេលដែលសួរព្រះអង្គទៅសតិកណាជាងគេអត់នៅជាមួយហ្នឹងហើយទៅនោះបាត់បាទប៉ុន្តែនេះអាចថាចិត្តទេចិត្តវារត់ទៅបាត់ហើយប៉ុន្តែសតិអ្នកទីឡើងវិញហ្នឹងសតិដូចនឹងពីក្រោយចិត្តអញ្ចឹងយើងនឹងមាន2អ្នកពីក្រោយកណាអញ្ចឹងបងបងប្អូនតែមិនអាចត្រៀមឲ្យសតិយើងនៅជាមួយកណាបានអានសភៅ The Power of Now នឹងគឺវានិយាយពីរឿងអស់ហ្នឹងដែររឿងតាក់ទងថាបើយើងនៅទៅណាហើយយើងសប្បាយយើងគិតតែនៅម្ដុំទៅហ្នឹងមានន័យថាយើងកំពុងតែរស់នៅក្នុងបច្ចុប្បន្នប៉ុន្តែទាំងខ្ញុំកណាទាំងបងប្អូនយើងមួយចំនួនជួនកាលយើងនៅទីនេះប៉ុន្តែអសតិយើងអត់នៅទេយើងទៅណេះទៅនោះទៅអាគំនិតយើងនេះយើងទៅអតីតភាគច្រើនអាចទៅអនាគតអញ្ចឹងមកជីវិតរបស់យើងភាគច្រើនរស់តែនៅក្នុងអតីតតឬក៏រស់តែនៅក្នុងអនាគតអត់សូវបានរស់នៅអាពេលបច្ចុប្បន្នដូចកណាធ្លាប់ស្ដាប់ហ្នឹងគឺថាបើសិនជាយើងចាក់ទឹកយើងសប្បាយនឹងអាសំឡេងទឹកលីសូលីសូលីសូអញ្ចឹងបាទលីសូអញ្ចឹងហើយយើងសบายនឹងអាសំឡេងបិទក្របទៅវិញហើយនឹងការហូបទៅសុខអឹកអឹកអឹកហ្នឹងអាហ្នឹងគឺជាគេហៅថាការរស់នៅក្នុងបច្ចុប្បន្នហើយបើសិនជាហូបបាយផងបើសិនជាកំពុងហូបបាយផងគេថានៅពេលដែលយើងហូបបាយទៅគឺថាមួយម៉ាត់មួយកឹបមួយកឹបហ្នឹងគឺថាយើងនឹកទៅដល់ថ្មិញហើយនឹងដាតហើយនឹងយើងខំវាទៅយើងឆ្ងាញ់អាភាពឆ្ងាញ់អត់គិតទៅណាហ្នឹងអាហ្នឹងគេហៅថាគឺជាសុភមង្គលដែរអាហ្នឹងអាចថាវាជាគុណភាពនៃជីវិតមួយទេបងបាទអាហ្នឹងនៅក្នុងពុទ្ធសាសនាហ្នឹងនិយាយពីការបង្កើនសមត្ថភាពគ្រប់គ្រងចិត្តខ្លួនឯងតាមរយៈបង្កើន mindfulness ឬក៏សតិឬក៏ស្មារតីហ្នឹងណាហើយឬក៏យើងថាមួយទៀតថាចម្រើនសមាធិឬក៏ធ្វើ meditation ណាកណាកណាណាអឺមនុស្សយើងនឹងមានបញ្ហាច្រើនណារឿងចិត្តវាវើរវាយអត់អាចគ្រប់គ្រងចិត្តខ្លួនឯងបានណាហើយនឹងជាមូលហេតុនៃសេចក្តីទុក្ខធំមែនតើដោយសារយើងអត់អាចគ្រប់គ្រងចិត្តខ្លួនឯងបានណាកណាយើងយើងតាមដានចិត្តរបស់យើងហើយតាមរាចម្រើនសតិហ្នឹងវាមិនមែនតលទៅអង្គុយសមាធិទាំងហើមចេញទាំងហើមចូលអាហ្នឹងវិធីសាស្ត្រមួយដែរប៉ុន្តែអាដេកដើរឈរអង្គុយហូបចុកបុកទៅពីស្លៀកពាក់ខោអាវចូលបន្ទប់ទឹកងូតទឹកស្អីទាំងអស់ហ្នឹងសតិជាឱកាសសម្រាប់យើងពង្រឹងស្មារតីយើងរហូតគ្រប់ពេលវេលាគ្រប់ទីកន្លែងជិះវាយើងដេកឌួតយើងអត់អាចចម្រើនបានអឺបើនៅអាមេរិកគេមនុស្សវាធាត់ពេកនៅអាមេរិកកណាកណាហើយមិនដឹងថារកគ្រូពេទ្យណាដើម្បីជួយឲ្យមនុស្សស្គមអញ្ចឹងគេមន់លោកទៅថាធ្វើម៉េចឲ្យមនុស្សស្គមកណាបានលោកចាប់ផ្ដើមឲ្យរកវិធីសាស្ត្រមិញហ្នឹងកណាអាអង្គុយក៏ដឹងឈរក៏ដឹងចូលបន្ទប់ទឹកក៏ដឹងហូបក៏ដឹងគេហៅ mindful eating mindful walking ហ្នឹងធ្វើសកម្មភាពអីក៏ដឹងដែរណាកណាហើយបើហូបនឹងគេមិនអោយហូបវបទេពីព្រោះអាហូបអត្តពីនឹងវាធ្វើឲ្យឡើងគីឡូឆាប់កណាកណាឯងសាយអិនអ្នកវិទ្យាសាស្ត្រគេថាអ្នកដែលហូបញាប់ជិបហូប2 10ដង2 10ម៉ាត់2 10ដូចថា2 10ដងមិនលេប2 10ក្រឹបកណាអានឹងឆាប់ធាត់ហើយប៉ិនអ្នកដែលគេរក្សាស្លីមនឹងគេហូប5 10ដងបានគេលេបគេវោហអញ្ចឹងទៀតអស់គ្នាតែ2 3ក្រឹបលើហ្នឹងហើយហ្នឹងហើយអញ្ចឹងទី2ឲ្យម៉ត់អញ្ចឹងបានលេបអញ្ចឹងវាមានរសជាតិគ្រប់គ្រាន់បំបែកអាហារនឹងគ្រប់គ្រាន់ទៅបានលេបចូលទៅអញ្ចឹងក្រពះពោះវៀនវាស្រូបជាតិបានល្អអញ្ចឹងណាណាណាអញ្ចឹងស្មារតីនឹងលោកឲ្យតាមដានតាំងពីអាអញ្ចឹងឡើងអាយាយអាស្ដីអាដាហើយតាមដានមើលចិត្តអញនឹងវាដើរខុសផ្លូវឬក៏ត្រូវផ្លូវអញ្ចឹងទៅណាណាតាមដានវាល្អអញ្ចឹងណាបងកណាអូបច្ចុប្បន្នជួយចិត្តថាបងប្អូនឥឡូវសុំមើលបងប្អូនតើបងប្អូនមានសួរអីខ្លះអូលោកគ្រូគឹមលោកហេងគាត់ថាស្ដាយមិនបានជួបព្រះអង្គផងថ្ងៃនេះលោកគ្រូនៅក្រៅលោកគ្រូអេលោកគ្រូអរគុណដែរលោកគ្រូបានផ្ដល់លោកហេងថាអេដល់ហើយពាក់តើអាវយឺតប៉ុណ្ណោះក៏បងប្អូនទស្សនិកជនគ្រប់ត្រួតគ្រូគឹមលោកហេងដែរកណាអញ្ចឹងក្រុមការងារគាត់អត់បានជួយនឹងអត់អីអញ្ចឹងព្រះអង្គ
dân ai nghiệm màu có thiên là bạn dân mình tí tiền sẽ tồn tại nâng quân lực hiếp mánh cư quân lực hiếp này chất là bạn dân đại dân rốt nơi chủ mùi nâng dân ta luôn dân ta tới chất dưỡng hay nâng cái hai thà sạch tệ bạn dân nơi chủ mùi cái này hai đầm bay hát riêng oi sạch tệ nơi chủ mùi dưỡng ai thà dân riêng chia meditation cả ការដែលធ្វើសមាធិបងកណាលឺសូថាលោកស្ទីវជាប់នឹងដែលជាអ្នកបង្កើតផលិតផលអែផលទូរស័ព្ទអែផលដែលល្បីនៅក្នុងពិភពលោកហ្នឹងគាត់ធ្វើសមាធិដែរហើយព្រមទាំងអញ្ជើញគ្រូសមាធិមកដល់ផ្ទះគាត់ទៀតផងបងធ្លាប់បានស្ទីវជាប់គាត់អ្នកកាន់ពុទ្ធសាសនា គាត់ទៅសិក្សាពុទ្ធសាសនានៅឥណ្ឌាគាត់ទៅធ្វើសមាធិនៅក្នុងទៀតណាស់គណៈអពុករ៉ៃគាត់សម្រាប់បន្ទប់គាត់អត់មានអត់មានខែហ្នឹងវាលទេហើយអង្គុយចឹងទៅសមាធិចឹងហ្នឹងគណៈហើយទៅពីណាអារម្មណ៍ហ្នឹងវាគិតបានវែងដល់បិទភ្នែកបានមើលបានឆ្ងាយគណៈ បាត់ភ្នែកមិនបាត់ភ្នែកមើលមិនបានឆ្ងាយពីនឹងទៀតស្ដាប់ទៅវាងាយប៉ុណ្ណាវាអាចដូចថាពេលណាទឹកវានឹងទៅណាវាមើលឃើញបាតវាមើលឃើញអីថ្លាល្អហើយណាហើយនេះដែលខឹងហ្នឹងច្រើនសម្រាប់ចិត្តមិនសូវត្រូវទេហើយអាចមានវិបដិសារីខ្ញុំគណនាថាភាពធ្លាប់ជួបនៅឥឡូវមកលើកបន្តិចទៅចុះ នៅ ក្នុង សោម កូន វា លេង ថ្នាក់ មតៃ វា លេង ទៅ កូន វា លេង ណា ណា ដល់ លេង ពូន ភ្នំ ខ្សាច់ អី ស្អី នៅ មាត់ ទន្លេ ចឹង ទៅ វា នេះ គ្នា វា ធាក់ របស់ គ្នា តិច ប៉ុន្តែ អពុក ក៏ អពុក វា វាយ គ្នា ដល់ អពុក ខឹង អពុក ខឹង ណា ណា ខឹង វាយ កូន វាយ កូន គេ ណា អ្នក គ្រូ មក ឃាត់ វាយ អ្នក គ្រូ ទៀត អូ ដល់ ចុង ក្រោយ គេ ដក សាក់ អើនឹងចាញ់បាត់តែគណៈអានឹងខ្ញុំថាទៅបានប្រាប់តែកាលណាចិត្តយើងនឹងវាមានកំហឹងសម្រាប់ចិត្តអត់សូវត្រូវទេហើយមានវិបដិសារីហើយអាចបាត់បង់ឋានៈបុណ្យស័ក្តិកិត្តិយសសម្រាប់ផ្លែដែលសារកំហឹងគណៈចឹងបានថាយើងត្រូវការពារចិត្តរបស់យើងនឹងឲ្យបានល្អគណៈបងគណៈសពមើលទៅលើនេះអមិនអត់ឃើញ ចឹងគណៈអត់បានឆ្លើយទៅនឹងសំណួររបស់បងប្អូនដោយសារអត់បានមានអីមើលចឹងសុំចែកនេះជួយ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 ស្ក្រូលបន្តិចហើយបងប្អូនបើមិនទាន់មានសំណួរទេអាចសួរបានបាទបើសិនជាអត់ដូចជាអត់ណាអូខេមើលសំណួរខាងពីមកមិញនេះខ្ញុំជា ខ្ញុំជាអ្នកជំងឺមហារីកដែលព្យាបាលរាប់ឆ្នាំហើយតែពេលធ្វើចិត្តឲ្យរីករាយសំខាន់លើចិត្តអូបាទខាងបងបរិបពអូនស្រីមុំហេងហេងគាត់ថាខ្ញុំជាអ្នកជំងឺមហារីកដែលព្យាបាលរាប់ឆ្នាំហើយតែពេលធ្វើចិត្តឲ្យរីករាយសំខាន់លើចិត្តអូពិតជាល្អមែនគឺគាត់ថាគ្មានអីធំជាងចិត្តទេកាលណាចិត្តរីករាយគាត់ថាជំងឺស្អីក៏ដោយគឺយើងនៅតែ បន្តអាចរស់នៅបានខ្ញុំកណ្ណាដូចជាធ្លាប់លឺសូគេថានៅក្នុងខ្លួនយើងមានគេហៅថាសតិអនុសតិសម្បញ្ញញៈឬក៏ភាសាអង់គ្លេសហៅថា subconscious mind ហ្នឹងគឺជាអ្នកដែលពូកែខ្លាំងមែនទែនឲ្យតែយើងជឿជាក់ទៅលើ subconscious mind ហ្នឹងអនុសតិសម្បញ្ញញៈហ្នឹងគឺថាយើងសឹងថាចង់បានអីសឹងតែគាត់ទៅរកមកឲ្យបាទ បងអង្គស្លាប់លឺកន្លែងហ្នឹងដែរឬមួយក៏យើងជិះលៀនមានបន្តិចម្ដងកន្លែងហ្នឹងអានេះអូប្រហែលដូចថាយើងជួបមិត្តចាស់យើងដប់ឆ្នាំមុនគេហៅឈ្មោះយើងច្បាស់កន្លែងទៅឧទោថាឈ្មោះស្មារតីអូបងអង្គសុភាពហើយយើងចាំមុខគេប៉ុនយើងស្គាល់ឈ្មោះគេគណាជេះតាំងគួយគាត់នឹងឈ្មោះស្អីនឹកមិនឃើញប៉ុន្តែ នៅក្នុងគូក្បាលយើងវាចាប់ផ្ដើមរ៉ាន់រោឯកសារចាស់នឹងមកវិញណាអានេះដូចលោកគ្រូមានភាសាថាអង់គ្លេសហៅ subconscious mind ហ្នឹងណាវាចាប់ផ្ដើមយើងចង់រោថាស្អីគាត់នឹងឈ្មោះអីចឹងអារឹងវាចាប់ផ្ដើមសើរើឯកសារហើយឯកសារហ្នឹងវាយូរពេកវានៅបាតឃ្លាំងណាវាលឿន
chẳng vì ai vì ai màu chẳng đài cái nào cái nào đó không phong kinh mưa ban ớt quân mà chắc kinh định mưa ban là ông linh tín là ông tín ở ấy thế bọn ai ở này mình bọn người ta bốn ai ai mưa ban mấy thế bọn định mình bắt cắn này kinh đam lúc tế ban này bọn à nó bữa sau cho nên một khẻ cùng kinh một không cùng kinh đập lúc cùng tế và lúc cùng tế món cùng kinh đa ngày mà kinh đập là vô kinh đa ngày mình à nó lo chứ kinh đập cho mình riêng phòng miền ở phần mồm này thà nằm bên chui bàn khác tại chân chui bàn tràn chiến nằm lấy thua chết ở sập bài nhưng cả na ở cái quân khăn na tại bắt đầu về thua ở lục chân ở thành mồm bà ở quân tam bất quật ở chiến này ở bậc cai sầm hơi và phần sập sái phần sự thay sập sái và thà đối với sai chấp bắt nó đi. Đấy, nếu bây giờ mà lấy sang lại bật tê bằng nhang thì sẽ đạp đời. Đạp đời. Đạp đời. Đây chất tục đạn tới vị bàn bằng nhà. Ồ, con cắt chè bật lấy. Bật lấy, vâng. Lọ buồn, riêng này tao. Và con sẽ thấy sọc sẵn. Lực hú, lực hú khiêm tục ấy, con châu rùm này và miền kê tha chất priêm đôi chỉ cô, sẽ tê priêm đôi chỉ nẹ bò tệ cô, càng sai chăm nhé. Trời tê lục mà chạc. Trời ơi lục trời. Để dừng phương chứ mà chạc chất của mọi chất thương mà chạc dương. Cái này bóng tay là chạc. Cái này khơi thả tay là chất lắm với tư chìa mà chạc tập bình. Phía chạc là đẹp phương ôi mà nụ dương phía chạc lẹ thật nông bài dưỡng mục. Rồi gọi lẹ thật nông rương xây mùi. Cả khó thôi khó ấy mùi. Đó bóng miền xong thì cả khẳng lớn nữa thả. Tôi là những nó nhồi nhồi nó cứ thả sợ tệ nó gọi đăng thả nó khỏi anh biết bị thi ấy thiên đình vong là mấy chui thương mấy ơi có mọi mong ôn như kiểu thật lẹ từ nó à lỡ ưu đó thả nè khá tức khắng tùm mát bà nó đó chú vì thì chỉ tùm lọp ạ tôi có bài bà là hôn này hả nó biết mình lọ thì dừng dương đồ chặt tờ lòng của mình. À lấy tùy bì trên nén dương khơi cái bàn lõ dương ổ bò sạch tờ. Ổ bò sạch tờ. Bì tùm bố nó chặt nó chung cá viên mình phổm ổ bò thế. Bắn nó. Chị dìm. Push. Force viết được thật. Rung. Rung viết à. Được thật chặt nó viên nơi hiện. Đẹp từ. Viên nơi hiện. Được thật chặt từ trên nén. Cái này. Ôi tờ ổ bò sạch tờ nó bật cài nó chạy nó nhóm sạch xa nó phần hiến nó u lo mình tên. Hay từ bốn việc phẳng thưa đó dù dù tới thưa bà này cái này dạ cái đó ừ. À lúc thôi thà chế đai hướng để cái lòng ta hài nó với thật mình cua thưa chân xo mình cua xe mẹ chặt chân xo mình cua ba cái business nâng xo à nâng nâng không thoát lộ hai cục cái chạm miền này thà sẽ đai khỏi chắc bữa miền là nâng máu à smart đầy nâng á ơi ừ khu hai cùng thực kết ấy à nâng không bởi ưu thì họ thà khám mau xài giờ từ cọp chào là hãy từ qua cho một hạt từ vĩnh nhé nhớ cái đó đặt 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 luôn ai nhớ nó nè mẹ cái thảm bờ khăn ghế chập đàm trẻ cái thau này anh đột chặt luôn ai nhớ nó chẳng việc tôi bị khăn mới sờ lại nhớ bên ná của trong ban sóc bên ná của trong ban từ xa bên ná của trong ban là o dương nó cùng trong chuột hướng ấy cái đây ao đây chứ cùng từ sau đây ao cái pê cái này hay dương nó cùm trong ao kì một thứ ba dương chẳng cái này công thứ ba kì và lâm la chuột nhạn na nhớ mru rìa ơi bạch thành giấy sâu mày ban sóc cái khăn ông chặt đang thắng bạn sọc cái ảnh nhóm bị khó nông chất hay nè sợ bãi trên kế khuôn ai nâng ai cái này cái này chẳng á cái này hãy chụp hướng hẻo ấy khó nông chỉ vật nó vừa miên hướng và ba rừng ốp và xãi chấm hẻo bởi chết thóm ra thóm á chỉ vật nó mình chẳng bởi dân thì dương chi con rồi chi lan với đôi thầm chi màu mấy nhá vùng quên phong của stẹp lời phong hay bởi dương mùa mà cái này cái hái với nó là stẹp rồi đấy cái này hay thật tay bụng quýt cho chim tôi đụng mong mấy nhá chẳng không chỉ vật nó một tay à vì thi nâng mình hủy tế hộ vì thi xe mau mau cái này nó chưa khơi thật lại nhưng mới chụp nó lo mình tên mà xin chị ông lấy được cái phần bị proactive proactive nó đôi chị ta mà nó bên để chụp ấy
ôi tha chuông chèn chứ cứ tha đa kích mà chẳng lại người chèn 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 coi zoom nâng mông chèn coi zoom đường coi là u ra cho chèn được rồi và ôi đó ta đã xem quật tròn anh cô ấy chứ cứ ở trăm bạch đào ở một cô ở na cô này chứ quật quật cho chèn chu chu đó cả là một biển chẳng người cứ chi cùng đất môi này là họ mai dương thì hai ấy tới nâng bọn cứ chi một lúc bạch mất nhà nâng bàn chèn kết chăng pizza bạch chỉ bón cái hai menu để miền cụm nứt với chị miền phía xa bồ ram tích cái hai mà nu miền yun sau mà nẹt sika ra mà nu yun sau nẹt sika nó như vậy xuống miền này thà mà nứt để bắt cái kịch cái nào để kịch thử cái nào rương ra mình lo sắp vẫn là ai prai rương mình lo nó tây trường lo với u thọ thà cái đây ao yếu anh không phải ra mưa một hai nữa giờ máu về hiện ăn chặt tít đáy và nắng hiền mưa nghiêng nhóm mới chờ mưa nhóm phẳng thôi mấy ở kho bị bịa rồi này đang à rồi thà cái đây cái thà chân mau à dương vừa kho mền và với xong cái thà ra ngày khỏi phẳng á ô côn kim nhẹ thà đồng tiết à hiền vậy chứ hiền trời đang à hiền dương hiền đặt luôn đang à và ưu thế họ thà bây dương cho phải chọn chẳng dương nè khơi một dương cái nào dương mưa luôn dương nước mưa mình ót thế khơi là một cái phần là non đấy mưa mình khơi thế vì tôi là miền mình nhẹ nam mới tiết phép thân này lều non đấy cặp chuột này ấy hay dương mẹ từ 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 chia nè phép đúng thế dương thử ót quân nè phép bàn bàn thở dạng nát nước dương nước với tay là miền là Costco chẳng hạn hay mình nước đẹp chỉ mình đứt bứt nước cứ tham mình nước đẹp từ tua vô bịa rí quân nè đợt tây hay mà bị chà mà hay ót quân kịp họ cái này hai mạch khăn nghe thế ai bực kia đi quân khó ừ thử mấy đã nó ngại khó rất nhom khó chung vui đấy nhom bền chẳng vỡ được cái này bất chi mà sai vọng ông muốn thấy ở cái này mấy dương trên trên cái vị chén để tôn rừng phải lần chật hay bọn miền xong này ca khăn lứa để tôn rừng thật thêm mấy ở miền lùi hay bọn bà hai chi và bà chạy đầm lên tích nơi tam thò và bốt ta miền thì vậy để tôn rừng thêm mấy ở sau lùi đại bọn lúc áo ni đá lúc áo bay chạy cái này lùi để rồi bắn và bốt lúc thà này xâm hẹp dương chiền mà nụ xà mạnh chuồn nó chậm bách thời tầm miền lùi và bốn lúc phép chẳng mong đã ọt lối ọt sọc ê cả lúc miền trai lối đây bọn lối thế miền đấy miền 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 cắt cái miền xây cái miền xây kia chẳng tay cái miền trọp cái trọp à nâng miền trọp và nâng tìm mùi bởi tích bí bởi bàn lối bàn trọp mà hai nâng thờ phở phải thờ cùng giờ từ lúc bàn xây xa bảo lại nâng à nâng viên đây chìa tục đọc luôn ấy tục đọc xa tục đọc bởi tê chìa đợi tiết tí bấy đâm bay bàn sóc và quân là cùng chụp bẹ lùi kê cùng chụp bẹ lùi kê thầm át thấp thô bẹ nó đôi dùm mình chẳng ai bị dư mà bàn không kết tấn cái nào cái nào để chụp bẹ lùi kê thằng luôn thằng cũng xa xa bạ chân đi cái đi cái nào là tí buôn luôn thằng cùng thư ấy khóc cùng thư ấy khóc khóc chụp bạp rốt khóc chụp bạp sở là thô chụp bạp rốt tức lùi chọc phòng kê tức chết tập hay chết tập khai khóc bạp sở là thô như vậy đám kê chạy cho kê mẹ nàng cái chạm đã cục dương đấy bắt nó vì ớt sẽ bái chất luôn ấy à khăn à chẳng này là sao ốc nữa nè cái này anh ấy khóc lời thô ấy nè ớt khóc chụp áp ấy đi khăn cái cạc tục buông mong anh khăn à quát nâng nà anh chẳng ổn đồ hô tục anh ấy ớt khóc chụp áp ấy bắt là khóc thôi cạc tục luôn ai cái này chẳng buồn lúc thà là bây bạc sống to tầm miền thằng buồn thầm hẹn miền lôi chai cục khoán chai lôi ấy thấy không chụp bẹo lôi kế hay không thử ấy khóc cái này hay trọp đại bộ phút lục bánh chai thả bánh chai trọp nâng thì mũi dừng vô châm khuôn ai châm khu xa chẳng hắn á dừng màu nâng lôi món châm khuôn ai châm khu xa thì bí dừng vô màu xâm hẹp vinh dục thaym ô mình vinh dục cho nó nâng hơi vinh dục đấy bà ra ơi thơ vinh dục thaym cùng vô lôi nung mà tục áo tự tê về ọt chả đánh đê giờ tôi vinh dục hay bà phút ở dâu vinh dục nó chờ nó tiết chờ nó phía trên kia tiết ô cái này hay mùi tiết nó xeo tục xùm hẹp bê của thân nạ bê miên chư chia ấy chẳng tờ chẳng á hay mà phía tiết tôi ở thơ bọn chẳng chạy chạy chị buồn á chẳng bán nó nè châm khổ xa mà phía vinh dục và thaym vinh dục xeo tục
បាទសំទុកសំទុកសំទុកហើយនឹងមួយទៀតអើយធ្វើបន់ចែករំលែកដល់អ្នកដែលខ្វល់ខ្សត់ជាងយើងបាទជាងយើងកណាហ្នឹងណាកណាកណាយ៉ាងហ្នឹងនឹងនឹងថាថាដូចមិនឆ្ងាយពីយើងទេបើដល់ហើយកុំថាធោប្រាហ្នឹងអត់មាននិយាយព្រះអង្គនិយាយសំដាយរឿងហ្នឹងកណាឲ្យមនុស្សសម័យហ្នឹងបានស្ដាប់កណាកណាអឺបងប្អូនប្រហែលអ្នកដែលធ្វើតាមបាន4នឹងពាក្យច្រើនបងប្អូនច្រើនតែអន្សំចាយហើយបានអន្សំមែននេះតាមកាលណាយល់ធ្លាប់ឃើញឧទាហរណ៍ព្រមទាំងខ្លួនឯងផងឲ្យតែប្រើរូបមន្តចាយហើយចាំអន្សំគឺអត់ដែរសោះតែបើប្រើរូបមន្តអន្សំហើយបានចាយដូចជាអាចសល់ខ្លះបាទជាពិសេសកាលណានៅពេលដែលមានគ្រួសារទៅបានអាចសល់ខ្លះបើកាលនៅមិនទាន់គ្រួសារមិនមានគ្រួសារអត់សល់ដែរបាទអញ្ចឹងបងប្អូនអាចមិនមានគ្រួសារអីអាចគិតពិចារណាឲ្យតែព្រោះគ្រួសារគាត់អាចជួយយើងដែរហើយរូបមន្តមួយដែលខ្ញុំរៀនសូត្រហ្នឹងគឺថាត្រូវតែដាក់ចិត្តថាសំហើយបានចាយក្នុងខែនេះត្រូវតែសំ5ឬក៏ 10% នៃប្រាក់ខែដាក់ចិត្តថាសំអញ្ចឹងតែម្ដងបាទអញ្ចឹងរឿងនេះគឺជារឿងសំខាន់បងប្អូនប៉ុន្តែឃើញថាអ្វីដែលខ្ញុំកាណាខ្ញុំបាទចែកជាមួយប្រគុណម្ចាស់គឺថាមិនទាន់អស់សេចក្តីទេរឿងលុយកាក់ហ្នឹងប៉ុន្តែនៅក្នុងកម្មវិធីរបស់វិទ្យាស្ថានសិក្សារបស់ជោគជ័យហ្នឹងគឺថាយើងមានកម្មវិធីតកតងទៅនឹងរឿងរលុយកាក់ហ្នឹងគឺកម្មវិធី SME Talk បាទគឺនៅថ្ងៃស្អែកហ្នឹងហើយបាទថ្ងៃស្អែកហ្នឹងគឺយើងអញ្ជើញវាគ្មិនបងយើងមានវាគ្មិនតកតងទៅនឹងរបៀបរស់ស៊ីជាអ្នករបៀបរស់ស៊ីតែម្ដងស្មាមិនដឹងទេអាហ្នឹងបាទអត់មានបទពិសោធន៍ប៉ុន្តែនៅវត្តគោលតឹងគឺថាមានរឿងល្បីមួយតាក់ទងនឹងការរៀបចំការរៀបចំបានស្អាតបាទរៀបចំបច្ច័យកន្លែងចូលបច្ច័យមានរបៀបរៀបរយអានេះគឺជាការរៀបចំមួយដែរបងតើការរៀបចំនឹងអាចចូលរួមឬក៏តាក់ទងទៅនឹងគុណភាពនៃជីវិតទេការរៀបចំចាត់ចែងផ្សេងផ្សេងបាទអានឹងបើយើងនិយាយពាក្យរឹសពាក្យថាវត្តប្រែថាកន្លែងប្រតិបត្តិឲ្យបានល្អពាក្យថាអារាមប្រែថាកន្លែងដែលគេទៅឲ្យសុខចិត្តកណ្ណាអារាមហ្នឹងមានន័យអញ្ចឹងកណ្ណាអត់តែដឹងទេអារាមពីសម័យដើមវេលវ័នហ្នឹងជាអារាមមួយហីថាស្ដាច់មន្ត្រីមហេសីព្រះរាជាក៏ទៅសុខនឹងកន្លែងហ្នឹងហ្នឹងហើយបងពូជាទីឧទានកណ្ណាកណ្ណាអញ្ចឹងបានអារាមប្រែមកវិញតាមភាសានឹងប្រែថាកន្លែងដែលគេទៅហើយសុខកណាកណាអញ្ចឹងសុខទាំងកាយមើលទៅមានសួនមានម្លប់ឈើមានកន្លែងចតឡានអីធំត្រូវអញ្ចឹងតែណាវាស្រស់ស្រាយហើយសុខចិត្តឮសំឡេងពធឲ្យអវាតមានកន្លែងចែកដីដើមពូសម្រាប់មាសការអីអញ្ចឹងទៅវា7អញ្ចឹងណាកណាកណាចាអានឹងជាចំណុចមួយដែលធ្វើឲ្យមនុស្សចង់ទៅវត្តដឹកកាលណាគេទៅវត្តគេមានឱកាសបានស្ដាប់ការពន្យល់ណែនាំពីព្រះសង្ឃហើយព្រះសង្ឃមានតួនាទីសំខាន់មួយជាងគេបំផុតគឺការជួយសម្រាលទុក្ខរបស់មនុស្សលោកហ្នឹងកណាកណាពួកមនុស្សហ្នឹងវាមានទុក្ខណាស់ទាំងអ្នកតូចទាំងអ្នកធំទាំងអ្នកមានទាំងអ្នកក្រពិបាកដូចគ្នាមិនពិបាកដូចគ្នាវាមានរឿងពិបាកផ្សេងគ្នាប៉ុន្តែសិតតែពិបាកសិតតែមានបញ្ហាអាត្មាជួបអ្នកធំអ្នកណាតរដ្ឋមន្ត្រីឯណាគាត់ដូចមើលទៅសិតតែមានទុក្ខទាំងអស់អ្នកមានអុកញ៉ាគាត់ដូចសិតតែមានទុក្ខដូចគ្នាកណាហើយដល់អញ្ចឹងបានថាហើយធម៌នឹងជាថ្នាំជួយសម្រាលទុក្ខរបស់មនុស្សលោកហ្នឹងអញ្ចឹងតើយើងទៅមិនមានវិធីសាស្ត្រមិនបញ្យល់មនុស្សវិញនិយាយសាមញ្ញរាល់ថ្ងៃថាវិជ្ជខ្ចប់ទៅមិនឲ្យតេទៀងអតិថិជនបងប្រើ marketing ជួនកាលហៅថាមកស្ដាប់ធម៌គេអត់មកទេវាព្រោះហេតុអីបងសុំបាទបាទហេតុអីបានជាឥឡូវនេះយើងអត់សូវស្ដាប់ធေါ်អីអញ្ចឹងបងមកវិញហេតុអីឬមួយក៏ and them ធေါ်ហ្នឹងជួនកាលវា brand ហ្នឹងវាធေါ်ហ្នឹងគេយល់ថាសម្រាប់មនុស្សចាស់កណាកណាសម្រាប់អ្នកទៅបួសនៅវត្តអីអញ្ចឹងហ្នឹងកណាអាហ្នឹងជារឿងយល់ខុសអាហ្នឹងបើឧទាហរណ៍ជាងយើងឲ្យតម្លៃខុសណាកណាបើយើងនិយាយឲ្យស្រួលមកវិញយើងក្មេងឈឺយើងទៅប៉ែតចាស់ឈឺក៏ទៅប៉ែតកណារហងៃទាំងក្មេងទាំងចាស់សិតតែឈឺចិត្តដូចគ្នាកណារកណារហើយតាម4គេរកឃើញរងៃ
ពេទ្យប្រាប់ថានៅពេលរុស៊ីណាគណាក្មេងហ្នឹងឈឺច្រើនជាងមនុស្សចាស់ទៀតឈឺច្រើនហើយយើងគួរឲ្យសោកស្ដាយណាពីព្រោះធัวហ្នឹងជាថ្នាំព្យាបាលប៉ុន្តែធัวហ្នឹងរត់ហួសមនុស្សរត់ហួសក្មេងទៅដល់ចាស់ហើយចាស់នោះវាជំងឺផ្លូវចិត្តដែរប៉ុន្តែគាត់ដូចថារៀងស៊ាំនឹងជំងឺនឹងច្រើនហើយអាក្មេងនេះដែលត្រូវការជំងឺនេះត្រូវការថ្នាំនឹងមែនតើហើយបើនិយាយភាសាអង់គ្លេសគេឡាបែលឈ្មោះនឹងវាខុសហ៎អញ្ចឹងបានអាត្មានៅក្នុង Facebook ជាបាត់ផ្សាយខ្លួនឯងអាខ្លឹមសារដែលអាត្មាដាក់មួយនាទីកន្លះអីហ្នឹងសត្វតិចធေါ်ទេប៉ុណ្ណឹងមិនប្រាប់ថានឹងធေါ်ទេអត់ប្រាប់ទេសំលាក់ brand មើលទៅតូចចិត្តអន់ចិត្តប្របាក់ចិត្តធ្វើអីតែប៉ុន្តែសត្វតែខ្លឹមសារធေါ်ដល់មើលទៅមនុស្សចាប់ដើមអឺល្អតើគឺស្ែមើល view ទៅទៅរាប់រយរាប់ពាន់រាប់ឥឡូវចូលលៀនអញ្ចឹងទៅកណាហ្នឹងហ៎អញ្ចឹងគេអត់ដឹងថានឹងធေါ်ប៉ុណ្ណឹងហ្នឹងឯងធေါ်ហ៎កណាហើយអញ្ចឹងអាត្មាថាអឺមិនបាច់ប្រាប់ថាឲ្យមកស្ដាប់ធម៌មើលបណ្ដោយទៅហើយមើលថាឆ្ងាញ់មកទៀតទៅយកទៀតទៅនឹងឯងបែបផងដែលដូចថាអ្នកខាងក្រៅពេលដែលមើលមកព្រះអង្គវិញគឺគេតែងតែគិតថាព្រះអង្គគឺជាព្រះភិក្ខុដែលមានថ្មីវត្តហើយចេះប្រែសម្រាយពាក្យធម៌នេះឲ្យមកនៅពាក្យសាមញ្ញហើយកំ្លុកកំ្លែងទៅទៀតកន្លែងនេះហើយគឺជាអ្វីដែលខ្ញុំប្រកាសណាដែលសូមនិមន្តព្រះអង្គមកចែកចម្លែកនៅលើប្រធានបទនឹងផងដែរបាទកណាអញ្ចឹងបងប្អូនឥឡូវនេះជាមានអ្នកសួរបន្តិចណាបាទខៃពីលីខ្ញុំសូមសួរមួយពេលខ្លះខ្ញុំពេលខ្លះខ្ញុំគ្រប់គ្រងសតិអារម្មណ៍របស់ខ្លួនឯងមិនបានអារម្មណ៍រវើរវាយខ្លាំងណាស់បាទបងប្អូនខៃពីលីបងតើយើងអាចជួយគាត់បានទេអោះមើលមានអ្នកសួរមួយទៀតព្រះអង្គមានបច្ចុប្បន្នប៉ុន្មានណាបានបួសបានប្រហែលភាសាមិញព្រះអង្គបានបាទសំលេចការឲ្យថាជិត20ឆ្នាំជិត20ឆ្នាំហើយអូពីខាងកូរ៉េមកក៏សូមថ្វាយបង្គំព្រះអង្គម្ចាស់បាទព្រះអង្គម្ចាស់ព្រោះពីចម្ងាយខាងកូរ៉េអូនទីទឹកបាទអូនទីទឹកហើយសំណួរអត់មានសំណួរទេគណាអូមានគេសួរថាខ្ញុំកាលណាសូមសួរមួយចៅថងយាមមានន័យដូចបន្តិចតែជិគុនអានេះដូចជាអាពាកហ្នឹងដូចជាឃើញស្ដាប់ឮសូរមកពីប្រភពខ្លះចឹងព្រះអង្គសូមបកស្រាយតិចមើលគឺគាត់ឆ្ងល់សួរទៅសួរអ្នកបង្កើតពាកហ្នឹងទៅអាត្មាមិនមែនអ្នកបង្កើតដល់ទេនិយាយទៅនៅក្នុងដូចជាជំនាន់ព្រះក៏យ៉ាងដែរជំនាន់ព្រះក៏មានព្រះក៏មានផ្ទុយពីព្រះគឺមានមីមីមានអីយ៉ាងដែរបាទបាទបើមិនសំនួរបងអូនប្រុសឬក៏បងប្រុសមិញទេថាវាសំនួរដែរគេចោតទេប៉ុន្តែជាងកាត់គាត់ចង់សួរដែរនេះគឺជាការបើកណាយល់ឃើញវិញគឺជាការដែលដូចថាធម្មតាតែតែមានបតិយបល់ហើយការដែលចោតការដែលនិយាយនឹងជួនកាលពេលខ្លះក៏ត្រូវពេលខ្លះក៏នឹងកណាពេលខ្លះអ្វីដែលបកកើតពាក្យនោះមកជួនកាលត្រូវជាមួយបុគ្គលមួយចំនួនទៅប៉ុន្តែខុសជាមួយបុគ្គលមួយចំនួនទៅប៉ុន្តែយ៉ាងណាបើសិនជាពាក្យពេចន៍របស់បងប្អូនហើយយើងយកមកប្រើដើម្បីដឹកនាំជីវិតឲ្យកាន់តែប្រសើរនោះគេហៅថាផ្លូវធម៌ផ្លូវផ្លែងណាបងអញ្ចឹងបងអូនយើងអាចខ្ញុំក៏មិនមានអីឆ្លោយច្រើនតាក់ទងទៅនឹងសំណួរប៉ុន្តែគ្រាន់តែគិតថាបងប្អូនយើងគិតពិចារណាមួយទៅកាលណាយើងមានចំណេះចំណាញអានច្រើនយើងយល់ច្រើនយើងកាន់តែយល់កាន់តែយល់ថាតើនេះវាជារបស់ល្អឬក៏អាក្រក់កន្លែងនេះបងភាគច្រើននៃគ្នាយើងតែងតែពិបាកទាំងខ្ញុំប្រកាសណាក៏ចឹងដែរជួនកាលរឿងខ្លះយើងមើលទៅអត់មើលពីក្រៅឃើញចឹងប៉ុន្តែពីក្នុងផ្សេងចាប៉ុន្តែមុននឹងតិចព្រះអង្គមានសង្ឃិកាថាតោះតែយើងមើលទៅនឹងអានេះបើមើលទៅនឹងភ្នែកដូចអត់សូវច្បាស់ហើយព្រះអង្គសូមបញ្ជាក់កន្លែងនឹងតិចទៀតដើម្បីឲ្យបងប្អូនយើងយល់ថាស្អីទៅវាត្រូវស្អីទៅវាខុសហើយអីបានជាកន្លងមកនេះវាចេះតែងតែមាននេះមាននោះហើយបងប្អូនចេះថាចាប់ដើមច្រឡំមែនទែនមិនដឹងពីណាត្រូវពីណាខុសបងអឺអាត្មាលើរឿងមួយចុះពូម្នាក់គាត់មានកូន3នាក់ជិះរទេះភ្លើង
ហើយគាត់ធ្វើមិនដឹងថាកូននោះដើរក្លុកគេគ្រប់គ្នាក្នុងបន្ទប់ប្រទេសភ្លើងហ្នឹងហើយម្នាក់ចិត្តខឹងណាហេតុអីបានមិនបដោតបែបកូនហើយមិនគួរបដោតកូនហើយមិនគួរអោយវារត់សេចអាឡូវាឡាអញ្ចឹងកណាបើដល់ម្នាក់នោះទប់មិនបានងើបមកស្ដីហ្មងហើយពួកឯងមិនមើលទេកូនរត់អញ្ញាអញ្ញាយរំខានគេគ្រប់គ្នាមិនព្រមគាត់គាត់ថាងប្អូនឯងប្រពន្ធខ្ញុំទៅមិនដាច់ខ្យល់ក្នុងទីពេទ្យ2 3ម៉ោងហ្នឹងខ្ញុំវាអស់អាលីងហ្មងវាវល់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 ក្នុងខួរក្បាលឯងខ្ញុំសូមអភ័យទោសផងកណាគាត់តែយើងដឹងការពិតប៉ុណ្ណឹងលេយើងអត់ខឹងជាមួយនឹងពូហ្នឹងណាកណាអញ្ចឹងបាទថាតើយើងរើឫសគល់នៃបញ្ហាការពិតសិនដូចថាយើងឃើញភ្លាមឃើញថ្ងៃហ្នឹងធ្លាប់រាល់ថ្ងៃគេដើរមកអញមដាក់ហើយថ្ងៃហ្នឹងគ្នាប្មៃជេរពីផ្ទះមកវាភ្លេចអញមដាក់យើងតាំងហោះវាល្មិចវានឹងវាល្មិចវាខឹងអញរឿងស្អីវាស្អីវាស្អីវាតកឹតកឹតបកកើតទុកខ្លួនឯងថាកូនចៅទុកហ្នឹងចេះតែតបើថាពិតគ្នាគ្មានអីជាមួយយើងអាលីកណាតែពិតគ្នាមានរឿងមកពីផ្ទះនោះទេអញ្ចឹងវាតថារក្សាចិត្តឲ្យនឹងកំអាលវិនិច្ឆ័យភ្លាមភ្លាមកណាអាត្មាអីឃើញនៅក្នុង Facebook អីមកប្រុងប្រើអាត្មាមិនសូវជាដូចភាសាអង់គ្លេសហៅ reaction ប្រើទៅវិញទេគឺការរឿងទៅទេខំទៅទេសោះឯងនេះខំមិនខំជេរចង្រាប់ខាតទាំងចិត្តខាតទាំងលុយ Facebook ខាតចឹងទៅមើលហើយមិនសូវជាមើលអារឿងក្អែកក្អាយនឹងច្រើនពេកផងទេកណាបងអូមើលគិតទៅ1ម៉ោងកន្លះលឿនមែនទេបងទៅជែកគ្នាចុះទៅជែកឡើងវានៅសល់តែ5នាទីទៀតបងអញ្ចឹងបងប្អូនសូមអធិស្ឋានមើលយើងនៅមានទៀតទេដូចជាសុងណារិនលោកបងខ្ញុំករណាបានទទួលដំបូងមានអូនចែកគេទេសូមបងប្អូនតែមើលបងប្អូនសុងណារិនបានទទួលព័ត៌មានថាលោកបងខ្ញុំករណាមានកម្លាំងចិត្តក្នុងការរស់ណាស់ព្រះគុណម្ចាស់សូមព្រះអង្គមានជន្មយុយឺនយូរខាងឡុងណរិនសុងណរិនសុងណរិនសុងណរិនអូសាធុហើយអរគុណច្រើនព្រះអង្គធ្វើដូចម្តេចបានមានសមាធិក្នុងខ្លួនសមាធិតកតមកសមាធិទៀតតែព្រះអង្គសមាធិតែងតែគេនិយាយថាសម្រាប់មនុស្សចាស់សម្រាប់អីចឹងប៉ុន្តែគេថាសំខាន់មែនទេកណាតែមិនដឹងចង់ថ្មីមិនបិញបាននេះចង់និយាយថានៅពេលដែលរៀងចាស់បន្តិចទៅទេបានដឹងថាកម្មុនយល់ដូចគេចឹងដែរប៉ុន្តែនៅពេលដែលបានអនុវត្តខ្លួនឯងបានខ្លះខ្លះអត់បានជាជាប់ប្រមាណទេប៉ុន្តែឃើញថាអារម្មណ៍សតិអីហ្នឹងគឺថាមានការនឹងជាងមុនគេណាព្រះអង្គសុំជួយផ្នែកហ្នឹងសតិសមាធិគេណានេះយើងយល់ពាក្យសមាធិសិនសមាធិព្រោះថាធ្វើចិត្តឲ្យនឹងធ្វើចិត្តឲ្យនឹងគណាបើភាសាអង់គ្លេសហៅ focus អីចឹងណា focus ឬក៏ concentrate ចឹងហើយបានធ្វើចិត្តឲ្យនឹងមកពីចិត្តនោះវាសមុខសុខស្មាញវាអញ្ញាញ៉ៃវាវើវាច្រើនពេកគណាហើយប្រពុតលោកដឹងច្បាស់ណាស់ថាកាលណាល្វើលវាអាស្មុខស្មាញអាស្អីស្អីនឹងច្រើនពេកទៅវានាំឲ្យមានទុកច្រើនណាស់គណាអញ្ចឹងវិធីសាស្ត្រមួយចិត្តឲ្យនឹងបើឧទាហរណ៍ថាដង្ហើមចេញដង្ហើមចូលអញ្ចឹងចិត្តខ្មាស់ខ្មែរយើងមានពាក្យមួយមួយម៉ាត់ហ្នឹងគឺថាត្រូវនោះត្រូវអស់ពីចិត្តខ្មែរយើងជេរចាស់ជេរថាហើយអត់ដឹងខ្យល់អីសោះហ្មងអត់ដឹងខ្យល់ហ្នឹងហើយគណាពីណាមិនដឹងខ្យល់ប៉ុន្តែពាក្យថាមិនដឹងខ្យល់ហ្នឹងខ្យល់ចេញខ្យល់ចូលនេះដែរគណាយើងអត់បានរៀនសូត្រពីវាអត់បានយកសតិមកដាក់នឹងខ្យល់ចេញខ្យល់ចូលធ្វើចិត្តហ្នឹងពីព្រោះអាខ្យល់ចេញខ្យល់ចូលហ្នឹងវាคล้ายទៅជាមូលដ្ឋាននៃការសាងសេចក្តីសុខស្ងប់របស់យើងចិត្តបំផុតនឹងច្មុះនៅចិត្តមែនទេប៉ុន្តែយូរសវ៉ាសតិញដាក់ឡើងដល់ឋានប្រចាំដើម្បីរកសេចក្តីសុខប៉ុន្តែវានៅចិត្តច្មុះយើងប៉ុន្តែយើងអត់បាទអត់យកមកព្រើគណាចឹងបានគាត់ជាអាឯងនឹងខ្យល់អីសោះហ្នឹងត្រូវរបស់គាត់មែនបើត្រឡប់មកវិញចឹងបើចង់ចេះអាហ្នឹងវាតលទៅកន្លែងមានកន្លែងគេធ្វើនៅវត្តលង្កាអីយប់ម៉ោង7ម៉ោង8ហ្នឹងមានបើតាមផ្លាច់ចាំមិនច្បាស់ណានៅធំមន់នៅបាត់ដំបងក៏មាននៅគុំចាមក៏មានវគ្គ10ថ្ងៃបើគេនៅវត្តលង្កានេះមានពេលយប់ចឹងណាគណា
มันมีกินกุยมาเมาเมามีครูเกจุยแนะนำอย่างนั้นนะเพราะความที่ครูก้าการทุสมาธินั่นคือถูกจัดอ่อยอ่อยนึงโดยสายโยโยสัยมุ้ยเชียรอมโยต่างหามใจต่างหามโจเชียตีกันไรดาวดาวดาวนะอุทบยืนไปจังโยกระจอกมุ้ยต่อเป็นลือทั้งไงมาดันหนึ่งสไลโก้จังงั้นเลยกูเคยยังปีกเมย์ยังนะไอ้ดาต้าสไลโก้ต้องแช่แช่แช่เด้อไงไอ้สไลโก้เราคลังนะเราคลังยังไงเจ็ดบาทยืมกูจังด้วยสตึกสระมาต่อมาต่ออยู่ยุทธลอทมอนั่งเวทลูกบานยังไงเจ็ดบาทยืมนั่งจังบทสัญจิตดาวตะเลือไว้อายุเต้าเวียนหนึ่งกันนากันนาโดยอับเบอร์อันสไตน์กดแผลเนี่ยปลายบ่ออเมริกันจุดเจริญมองนั่งกันนาแต่ขยมแมนฉลาดเชียงเนี่ยต่างอ่ะคนนี้ด้วยก่อนนักขยมเนยจมูกปัญหานั่งยู่เชียงเนี่ยต่างอ่ะคนนี้บางขยมฟื้นการนั่งกันนากันนาตอนใหญ่จังนะกันนาจังตบเต็มเหมือนกลายฟื้นขูนวยนวมไอ้เต้ายุลบางเหตุสมาธิให้เป็นกุมกุมกึศทางสมาธินั่นสมัยนึกจ้าใน Google หัวไงนั่นกี่มนต์หนึ่งจับตามไปจุ้ม Google กรมหุ่นน่ะเสื่อกว่าเมียนนั่นไงกรมหุ่นเหมือนแต่นั้นมนต์หนึ่งจับตามไปจุ้มคือแกเอาบุกเลิกงอกเพื่อสมาธิปีเนี่ยตีกันนะทำไมมันแกเอาเพื่อสมาธิแกท้าผมพลิกอ่ะเรื่องอาเซมาสามไปเตะไปสบายมาไอออเตอร์สมาธิปีเนี่ยตีโฟกัสเตลือดูท่าเราเตลือเรื่องในปัจจุบันเนี่ยกันนะให้คือเนี่ยการปรดบัตรบอกมนุษย์นั่งการวัดบอกบกเลิกนั่งบาดรอไปสายชีพมนกันนะกันนะนั่งป้าก็น่าสมอภิคุณเหมือนเต้นอะไรมาดาวตีเป็นจับจะหายบ้องสมบ้องไอ้มนุษย์หนึ่งจับสมสังขารถ้าตาคุณภาพในชีวิตนั่งเวียนในตรงนั้นสังขารมาวิ่งแต่แบบตีมวยเถอะปัญหาเสร็จกันเถอะหรือใช่ไหมกันนะเสร็จกันเปล่งเด้อไงตีปีคือสมเพียบก็น่าสมเพียบอันนั้นสำคัญเหมือนแต่ที่เบย์คือเรื่องเก่าอบรมเจริญกับคุณทวนอันนั้นคานบานเนี่ยมวยนาโกมบานสอกได้จังงั้นนะก็น่าอย่างไรพวกสกิสกพลเจริญนักเวียนเมียนอัติปุลปีขังแขวยังอัดลุยกูยังบานสอกได้สอกเพียบยังมันล้อก็ยังบานสอกน้องเจริญได้ให้นึงเมียนอัติปุลปีขังขนองอ่ะข้างอ่ะกราดอัมบัวหมายนั่นตัวละโอวิธีซะตุบตัวละขังแขวพงพีบาละขังขนองพงเติบยังคุณภาพชีวิตยืมมันละอกระดาษสมอประกันมั้งจ๊ะจังบอมอ้นแต่งอัคนีคือถ้าบานตัวในวัดพิศากระโดดจีนบ่งมีละอ้อปีประกันมั้งจ๊ะจังบ่ยิงเป็นตีบ่ยิงนี่คือถ้าขัดมาดาวจัดมาดาวละมอมผมใบละมอมคือถ้าปีมอมผมมวยหลังมดได้ยิงติ่งด้วยจังไปตัวบ่บอมอ้นยิงngày cày những ai chụp vào ông mà xa tiền, hôm nay vào ông có miền Facebook toàn luôn này, bọn bọn ai chơi search rồi chụp một vào ông chỉ là sọc máy, sọ ông lê cu sụp hiệp, cu xây mình đá vào ông KOU anh đang sụp hiệp đó SOPHEAPนั่นเป็นแต่บานแต่ตอนเพลงบองคือถ้าบองโอนอาจจะเรียนโซนมันแทนเตียนในคลิปคลายคลายบองในมนตื่นนาโซนมนโซนไอ้นี่คือถ้าบองใจผมเลยบองใจผมเลยในกลายชิปเซฟบองสุธิระกับที่บองสุธิระด้วยจริงไงดับพรำไงดับพรำไงดับพรำมองมวยแต่ละมองผมมวยมองพรำดอกมองผมมวยในCJCC มีแชมป์โลกสปอร์ตการ์กัมพูชีญี่ปุ่นในโครงการกีฬาภูมิมันลงปิงจังมองโอนประจำจูบองตัวอาจมุนหนึ่งจึงตือจูบคะแนนโดยไงที่ดับรำจังจิตไม่ร้องเตี้ยแต่ยมการนาสมอปกุลปกุลประจำในนองกาจำนายไปเรียนในมณฑลรวมหรือนองกรรมที่บอกยมการนาก็สมอคุณเราบองโอนหนึ่งออฟเฟสแต่บานตามด้านเราจะตกดักหอยบานที่คอมมันนั่งช่วยจดไลค์จดแชร์จดเล่าคือมือตะเคียนสบายว่าบางคนให้ข้าข้อกาเราอย่างนั้นสมองคนจิตใจคือเอาไว้แต่กิจกรรมที่เทพกุศลหมายนั่นคือยืนจึงเวียคมันแต่มีเทพกุศลทวายมดทวายได้ด้วยกฎประกาศทวีจะดั้มไว้บางคนอาจบานยุลบานดังคลาสหอยบานอันจีกระเตะมาจำนวนแต่ทเวเอาเยอะบองโอนนึกอาจโยแต่ปลายบานวันนี้ก็ถ้าได้ทราบธรรมะมองกันแล้วก็บันบานเชื่อได้จังกระสม
បងប្អូនបន្តតាមដានស្រាវជ្រាវទៀតដើម្បីធ្វើម៉េចរកគុណភាពនៃជីវិតរបស់យើងឲ្យកាន់តែប្រសើរទៅគឺថាមានទាំងលុយលុយកាក់ក៏យើងមិនឲ្យខ្វះខាតសុខភាពយើងក៏កុំប្រហែសដែរតាមខ្ញុំប្រកាសណាឮថាថ្ងៃទី15ហ្នឹងតាក់ទងទៅនឹងរឿងសុខភាពសុខភាពសុខភាពជាពិសេសសុខភាពនារីបងប្អូននារីយើងគឺថាមានបញ្ហារឿងផ្នែកខាងcancer cancer ខ្មែរយើងថាមហារីកបាទអញ្ចឹងមហារីកតាក់ទងនឹងខាងស្ត្រីហ្នឹងគឺសុខបងប្អូនអាចទៅស្តាប់ឲ្យបានកាន់តែច្បាស់ពីព្រោះនៅប្រទេសយើងព្រះអង្គលើកសូថាមានបញ្ហានឹងច្រើនណាស់ច្រើនវាគឺជាគតិកោដែលសំងំតែសំងំហើយតែយើងម្នាក់តែងតែមើលរំលងអញ្ចឹងបងប្អូនស្ត្រីទាំងអស់បាទសូមអញ្ជើញទៅស្តាប់បាទនៅថ្ងៃទី15ពេលល្ងាចហ្នឹងគឺថាបាននៅកតិមួយចំនួនពីខាងមជ្ឈមណ្ឌលគូពេទ្យផ្ទាល់តែម្ដងហើយលើសថាព្រះអង្គចូលរួមដែរព្រះអង្គអាថ្លាហ្នឹងមិនមានជំនាញឯជំងឺមហារីកហ្នឹងទេប៉ុន្តែញោមសិរាចង់ឲ្យទៅចូលរួមការរក្សាសុខភាពផ្នែកតាមរយៈពុទ្ធសាសនាយ៉ាងណាណាហើយនឹងជំរាបជូនបងប្អូនដែរថ្ងៃហ្នឹងអាទៅជួបលោកគ្រូពេទ្យនៅប៉េរុស៊ីជំនាញផ្នែកជំងឺមហារីកហ្នឹងណាតែថ្ងៃហ្នឹងគាត់នឹងធ្វើបទបង្ហាញថាតើត្រូវរៀបចំខ្លួនធ្វើម៉េចការពារធ្វើម៉េចកុំឲ្យកើតជំងឺមហារីកហើយបើកើតត្រូវតែដឹងមុនកុំឲ្យដល់អាដំណាក់កាលចុងក្រោយព្យាបាលជាអញ្ចឹងគាត់នឹងប្រាប់របៀបតាមដានឬក៏ការពារខ្លួនឯងហ្នឹងអញ្ចឹងថាជាសិក្ខាសាលាមួយមានសារៈសំខាន់ដែលបងប្អូនមានពេលគួរទៅចូលរួមស្ដាប់ទាំងបរិយ័តទាំងស្ត្រីបងគណៈពិតជាសំខាន់បើបរិយ័តអាចនិយាយរឿងហ្នឹងប្រាប់ភរិយាបើភរិយាអាចការពារខ្លួនឯងអញ្ចឹងពិតជាសំខាន់អញ្ចឹងបងប្អូននៅពេលដែលបងប្អូនស្ដាប់ទៅអាចបានព័ត៌មានអញ្ចឹងទៅបងប្អូនអាចយកទៅប្រើប្រាស់ដើម្បីធ្វើម៉េចយើងការពារខ្លួនយើងដែរបាទអញ្ចឹងជាថ្មីម្ដងទៀតខ្ញុំប្រកាសណាសូមក្រាបថ្លែងបង្គំលីហើយនឹងសូមលាដល់បងប្អូនទាំងអស់ហើយសូមអរព្រគុណបងប្អូនអរគុណច្រើនបងបាទហើយស្មាតចូលរួមអរគុណ